អូស្ត្រាលីមានផែនការបង្កើនការចំណាយទៅលើវិស័យការពារជាតិនៅក្នុងទំហំ32,000,000,000ដុល្លារហើយផ្ដោតសំខាន់ទៅលើមីស៊ីលដ្រូននិងនាវាចម្បាំងខណៈដែលទីក្រុងកង់បេរ៉ាកំពុងសម្លឹងមើលលទ្ធភាពនៃការកាត់មានឡើងនៅចំនួននៅក្នុងតំបន់ប៉ាស៊ីហ្វិករវាងចិននិងសហរដ្ឋអាមេរិកប្រទេសអូស្ត្រាលីក្រុងនឹងបង្កើនការចំណាយលើវិស័យការពារជាតិរបស់ខ្លួនក្នុងទំហំ 50.3,000,000,000 ដុល្លារអូស្ត្រាលីឬស្មើនឹង32,000,000,000 ដុល្លារអាមេរិកក្នុងរយៈពេល1ទសវត្សរ៍ខាងមុខហើយធ្វើកំណែទម្រង់កម្មវិធីអភិវឌ្ឍសព្វាវុធដើម្បីផ្តោតជាចម្បងលើមីស៊ីលដ្រូននិងនាវាចម្បាំងខណៈទីក្រុងកង់បេរ៉ាកំពុងសម្លឹងមើលលទ្ធភាពនៃការកាត់មីនឡើងនៅចំនួនក្នុងតំបន់ប៉ាស៊ីហ្វិករវាងចិននិងសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃពុធទី17ខែមេសាឆ្នាំ2024វាគឺជាផ្នែកនៃកញ្ចប់ថវិកាការពារជាតិមានទំហំសរុប330,000,000ដុល្លារអូស្ត្រាលីសម្រាប់រយៈពេល1ទសវត្សរ៍ហើយនឹងការធ្វើឲ្យការចំណាយលើវិស័យការពារជាតិរបស់អូស្ត្រាលីកើនដល់ 2.4% នៃអត្រា GDP នៅឆ្នាំ2034ធៀបនឹងត្រឹម 2% នាសប្តាហ៍ថ្ងៃនេះលោក Richard Malles រដ្ឋមន្ត្រីការពារជាតិអូស្ត្រាលីបាននិយាយថាការបង្កើនការចំណាយនេះឆ្លុះបញ្ចាំងនៅការផ្តោតអាទិភាពថ្មីថ្មីដូចជាមីស្ទីលរយៈចម្ងាយឆ្ងាយជាដាំដែលអូស្ត្រាលីជឿជាក់ថាជារឿងចាំបាច់នៅក្នុងពិភពលោកមួយដែលប្រសិនបើចំនួនផ្ទុះឡើងរវាងចិននិងសហរដ្ឋអាមេរិកនោះវាអាចនឹងធ្វើឲ្យក្រឡាប់ចាក់តំបន់ប៉ាស៊ីហ្វិកគូបញ្ជាក់ថាជាង 40% ឬ145,000,000ដុល្លារអូស្ត្រាលីនៃកញ្ចប់ថវិកាខាងលើត្រូវបានកំណត់សម្រាប់កងទ័ពជើងទឹកអូស្ត្រាលីក្នុងនោះរួមមានទាំងការបង្កើនចំនួននាវាចម្បាំងកម្មវិធីនាវាមួយទឹកនុយក្លេអ៊ែរ AUKUS ព្រមទាំងអតិភិបដទៃទៀតដូចជាកម្មវិធីដ្រូនក្រំទឹក Goshak ជាដើមរីឯ 1/5 ឬស្មើនឹង74,000,000ដុល្លារអូស្ត្រាលីគឺនឹងត្រូវប្រើប្រាស់សម្រាប់កម្មវិធីពាក់ព័ន្ធទៅនឹងមីស៊ីលដោយនឹងមានមីស៊ីលរយៈចម្ងាយឆ្ងាយថ្មីៗសម្រាប់កងទ័ពជើងទឹកនិងជើងអាកាសអូស្ត្រាលីរួមជាមួយកម្មវិធីប្រព័ន្ធការពារមីស៊ីលនិងការផលិតមីស៊ីលនៅក្នុងស្រុកចំណែកមូលដ្ឋានយោធានៅពីពេញតំបន់ភាគខាងជើងអូស្ត្រាលីដែលមានកងម៉ារីនអាមេរិកឈរជើងបណ្ដោះអាសន្នជារៀងរាល់ឆ្នាំសម្រាប់ការវឹកហាត់និងសមយុទ្ធយោធានោះក៏នឹងទទួលបានថវិកា18,000,000ដុល្លារអូស្ត្រាលីសម្រាប់ការងារកែលម្អបន្ថែមផងដែរ